បានស្វាគមន៍មកកាន់ Channel Server ទាំងអស់គ្នាលើកនេះ Channel Server នាំមកជូនដល់អត្ថបទ Update ថ្មីមួយទៀតហើយបាទចិត្តឃើញហើយព្រះសង្ឃដ៏ល្បីល្បាញទាំង3ប្រទេសគឺថៃភូមានិងឡាវសម្រាប់ចិត្តនិមន្តទៅរូងភ្នំព្រោះហេតុផលខាងក្រោមបាទថៃដោយប្រិយមិត្តបានជ្រាបហើយថាការបាត់ខ្លួនរបស់ក្រុមកីឡាករ13នាក់នៅតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីអ្នកលេងបណ្ដាញសង្គមព្រោះតែចង់តាមដានពីហេតុការបាត់ខ្លួនក្នុងរូងភ្នំទាំងវងនៅខេត្តឈៀងរៃនេះជាពិសេសម្នាក់ពិតជាចង់ឲ្យគេរកឃើញក្មេងៗនោះខ្លាំងណាស់ទូយ៉ាងកាលពីយប់មិញនេះគ្រប់គ្នារួមទាំងថ្នាក់ដឹកនាំនិងក្រុមជួយសង្គ្រោះបានធ្វើពិធីបួងសួងបែបសាសនាមួយដើម្បីស្ទុំបើកផ្លូវទៅរកអ្នកទាំង13នោះដោយបាននិមន្តព្រះសង្ឃបាទព្រះសង្ឃបាទបុណ្យឈុំដែលជាព្រះសង្ឃដ៏ល្បីល្បាញរបស់ប្រជាពលរដ្ឋទាំង3ប្រទេសគឺថៃភូមាហើយនិងឡាវក្នុងនោះក៏មានប្រិមត្តជាច្រើនកើតក្តីចម្ងល់ថាហេតុអ្វីបានជាពិធីទាំងមូលនោះចាំបាច់តតែនិមន្តព្រះសង្ឃអង្គនេះទៅបាទហេតុដែលគេចាំបាច់ត្រូវតែនិមន្តព្រះគ្រូបាបុណ្យឈុំមកដោយផ្ទាល់ដូច្នេះព្រោះថាកាលពី2ថ្ងៃមុនមានស្ត្រីម្នាក់យល់សប្តិថាព្រះនាងម្ចាស់ភ្នំនាងដេកមកប្រាប់ថាព្រះនាងចង់ជួបនឹងព្រះគ្រូបាបុណ្យឈុំព្រោះព្រះនាងបានរងចាំព្រះគ្រូអស់300ឆ្នាំមកហើយនៅពេលដែលព្រះនាងបានសម្រេចបំណងហើយព្រះនាងនឹងដោះលែងអ្នកទាំង13នោះមកវិញបាទអ្វីដែលគួរឲ្យភ្ញាក់ផ្អើលកន្លងមកគឺព្រះសង្ឃអង្គនេះធ្លាប់បានមានសន្និការថាអតីតជាតិរបស់ព្រះអង្គគឺជាអ្នកមើលថែចិញ្ចឹមសេះដែលស៊ីចង្វាក់គ្នាជាមួយនឹងរឿងនិទានតាក់ទងនឹងប្រវត្តិភ្នំរូងភ្នំនេះតែម្ដងជាក់ស្ដែងក្រោយបារមីពិធីបួងសួងចប់តបគ្រប់ព្រះគ្រូបាបុណ្យឈុំថែមទាំងមានសន្និការថាថ្ងៃនៅ2ថ្ងៃទៀតយ៉ាងយូរនឹងរកអ្នកទាំង13អ្នកនេះឃើញហើយបាទនេះគឺជារូបភាពដែលគេសន្និដ្ឋានថាអ្នកទាំង13អ្នកហ្នឹងគឺនៅរូងភ្នំនៅកន្លែងមួយដែលមិនអាចចូលទៅដល់នេះគឺគេបញ្ជាក់ថានៅក្នុងរូងភ្នំនេះគឺមិនអាចចូលទៅដល់ហើយនេះគឺរូងកូនក្មេងទាំង13អ្នកហ្នឹងនេះគឺការរករកខាងលើការរករកខាងក្រោមគឺមិនអាចចូលទៅដល់បាទដូច្នេះដើម្បីឲ្យកាន់តែប្រកាសក្នុងចិត្តថាសង្ឃិការបស់ព្រះគោបាបុណ្យឈុំពិតជាត្រឹមត្រូវឬយ៉ាងណានោះមានតែរងចាំមើលទាំងអស់គ្នាតើ2ថ្ងៃទៀតគេអាចរកឃើញក្រុមកីឡាករ13នាក់មកវិញមែនឬអត់ហើយចំពោះស្ថានភាពក្នុងការជួយសង្គ្រោះក្មេងៗទាំង12រូបរួមជាមួយនឹងគ្រូបង្វឹកពួកគេមួយរូបទៀតនោះអាចប្រែប្រួលយ៉ាងណានោះយើងនឹងបន្តផ្សាយជូនប្រិយមិត្តអ្នកអានជាបន្តទៀតខាងក្រោមនេះគឺជារឿងនិទានតាក់ទងនឹងប្រវត្តិភ្នំមួយរឿងភ្នំនាគដេកខេត្តឈៀងរៃប្រទេសថៃកាលពីយូរលង់ណាស់មកហើយមានបុត្រីរបស់ស្ដេចនៃនគរឈៀងរុងសព្វថ្ងៃខេត្តឈៀងរៃប្រទេសថៃមានរូបឆោមលោមពណ៌ល្អអស្ចារ្យប៉ុន្តែព្រះនាងបានទៅលងស្នេហាជាមួយនឹងបុរសចិញ្ចឹមសេះនៃរាជវាំងអ្នកទាំងពីរតែងលេបលបជួបគ្នាជារឿយរឿយរហូតព្រះនាងមានផ្ទៃពោះធ្វើឲ្យព្រះបិតាដែលជាស្ដេចនគរខឹងយ៉ាងខ្លាំងអ្នកទាំងពីរក៏នាំគ្នារត់ពីព្រះនគរដោយមានកងទ័ពរបស់ស្ដេចដេញតាមរកចាងប្រគិបប្រកិតដោយសារតែព្រះនាងតាំងចិត្តបាទព្រះនាងតាំងព្រះគភ៌ផងរត់មិនសូវបានលឿនហើយស្រែកឃ្លានផងនោះបរោះចិញ្ចឹមសេះបានឲ្យព្រះនាងសម្រាកលើទីទួលមួយដែលស្រួលលាក់ខ្លួនហើយខ្លួនឯងទៅរកទឹក
nâng à ha một ơi bệ niên chỉ phẹt rồi dĩa hơi ơi niên chăm nửa tí nú rồi hốt đọc luôn trở lọc một quỳnh bệ niên nơi chăm nửa tí lẹ luôn dù tư bì bởi tháng ngày bì mùi tháng ngày tư mùi tháng ngày rồi hốt đọc bàn đăng thả xa mà mây rồi bọc luôn trở tự hiên rồi bọc bởi đá xâm lập cháu nửa bệ đá rọc tật bệ niên bàn sau xong vậy dàng khăn hơi cò dọc xin niên sọc một chạc xâm lập luôn Chim đại hô chênh bì tây bà niếng hô chiếc xài cho mọc hơi khai tới chia tuần lễ mai xài hô cắt khai chiêng rái vì ai riêng cài rồi bà niếng đã đề lập nơi tì nú có bàn cao chiếc nông hơi trở bàn kế hào tháp nông nà non rồi gặp nông niếng đề rồi hốt bà đó sắp thằng ấy nì bạn ấy cứ chia bà kru rồi bà tế lại Bà bà lăng rộp bò, bà niêng nơi thay ra xa phân nôm ni nâng rong chăm xoa mây dịnh này hơi một đo bà chạp bòn ni, mình nụ, mình nế chỉ trả lần tay tay cổ rộp bò chia đo bà niêng nơi bê đại tơ tu xa nạ phân nôm đi. Bạn, ni cứ chia sạc ca mực phiếp đại cho tơ chuối, ni cứ chia sạc ca mực phiếp nẹ đại rộp rộp tàng ơ, tư rộp mê chàng đọc bì nẹ nâng cổ rộp vật mà nẹ nụ. Bạn, ni cứ chia rộp xa nạ rộp bà niêng có mình đăng. Bạn này cứ lộn mùi ổn đấy, này cứ mềm. Bạn trong đăng tha dạng ná dương thực tam tan tầng ổn này cứ rồi dạp bê tạp bí thang ngay tiết tê dương đường đăng tha dầm đầy rồi bỏ bạc rù mà nè này còn dưới cứ ai chìa ca bật đại rửa ổn. Còn có bạn ác an tha còn cứ chìa ạt đất nè chỉnh châm xe. Bạn này tha còn cứ chìa ạt đất và mây rồi bỏ bệ niên đại nơi thay ra xa phân nông đi hơi. Bạn chẳng mơ tha dạng nà tiết cho nè xe vợt nâng rộng át bọt thamay bần to vì bò ra miền ní. Một đó tu xin lời kì chốn đại nâng dùng tạm đa nâng dùng công YouTube đang ở khả nìa. Bạn cho nè xe vợt của xông bằng chọc video trầm phân nì xanh bạc xông ổ cốn xông chùm riêng đìa.